Morning everyone, this is the smartphone model Realme 8 Pro 5G, and this is the brand Oppo, and has been locked on Google account. Before log on a Google account, the user forgot the code, and then we try go to recovery mode, and then we web data. After that, it's still locked on Google account. Yes, this is the special. Yeah, it is a special function to protect data of the user, keep in safe mode, and other cannot transfer or know the data of the owner. It is the original owner, and now the original owner cannot go into the data store because he forgot his passcode. Yeah, now we go to the Google. Sorry, we go to the YouTube by the way of TalkBack. We press 2 volume. Yes. Yeah, this is the TalkBack. Welcome to TalkBack. Voice commands are not available during setup. Voice commands are not available during setup. នៅក្នុងព័ត៌មាននេះវានិយាយថាvoice command នេះมันអាចធ្វើការបានទៅទេនៅក្នុងរយៈពេល set up នេះគឺជាការបិទរបស់Google មិនឲ្យយើងអាចចូលទៅដោះនៅក្នុងចូលទៅដោះតាមរយៈ TalkBack. Yeah, this is the new function that the Google protect their product from bypass Google from TalkBack. Yes, sorry for my bad English. So that we cannot go through the TalkBack to the YouTube. You see, when Voice we commands command are it, not available during setup. it say voice command unavailable. Yes, during setup. It mean in Khmer ការបញ្ជាតាមសំឡេងនេះមិនអនុញ្ញាត Welcome to TalkBack. ឲ្យធ្វើបានទេ One of five. នៅរ TalkBack យៈ is a ពេល screen reader នៅក្នុង intended ពេល for set up situations or បាទ people who have អញ្ចឹង difficulty seeing the screen. នេះជាគោលការណ៍មួយដែលខុសពី Without looking at the screen. គោលការណ៍ពិតរបស់មនុស្សជាតិនេះ Screen off. គេធ្វើដូចថាបងប្អូនជួនកាល voice command នេះគេបង្កើតឡើងសម្រាប់អ្នកទាំងឡាយណាដែលត្រូវការប្រើ voice command ហើយក៏ប៉ះពាល់ដល់អ្នកដែលមានកាយសម្បត្តិឬក៏អីមិនគ្រប់គ្រាន់អញ្ចឹងគេប្រើ voice command ហើយដូចជាពួកជាងសំណង់ពួកអីចឹងជួនកាលគាត់អត់មានគាត់រវល់ដល់គាត់រវល់ដៃទៅដៃគាត់មិនអាចប្រឡែងបានទេអញ្ចឹងជួនកាលគាត់មានប៊ូតុងអីមួយឬក៏ voice command អីមួយដើម្បីហៅនេះដោយសារការធ្វើឲ្យស្រួលប៉ុន្តែព្រោះតែ security Startup wizard. Hello. អត់ត្រូវបង្ខំចិត្តដក function ចោលបាទ Yes, because the protect us security for the original data, Google has been closed the way go by the TalkBack to set up. Yeah, now we can go to other way. Just go to the Google. បាទបងប្អូនយើងក៏អាចមានមធ្យោបាយចូលផងដែរបងប្អូនខ្ញុំវីដេអូនេះខ្ញុំគ្រាន់តែធ្វើមធ្យោបាយចូលទៅដល់ Google ដោយការបិទ TalkBack របស់ Android ឬក៏យើងអាចហៅ Google ដែរប៉ុន្តែបាទឥឡូវ TalkBack off ហើយគឺការបិទ TalkBack អញ្ចឹងយើងសាកល្បងចូលទៅកាន់ Google មួយទៀតខ្ញុំចូលតាមហ្នឹងហើយខ្ញុំ English ហ្នឹងទៅទៀតហើយខ្ញុំក៏ចូល English United States. Oh sorry យើងយកតំបន់មិញយើងយកភាសាបានយើងយកតំបន់បាទហើយយើងទៅទៀត Yes, now we go and this is
the Wi-Fi that we has been connected. Yeah, this is the signal to show it has been connected. Then we press on which one that we has connect យើងត្រូវចុចលើ Wi-Fi មួយណាដែលយើងបាន connect ហើយបាទដើម្បីចូលទៅកាន់ Google អញ្ចឹងយើងចុចលើវាបាទចុចលើវាវានឹងឃើញបងប្អូនវានឹងឃើញមានប៊ូតុង share ឃើញទេអញ្ចឹងយើងចូលទៅកាន់ប៊ូតុង share ហើយយើងទៅ nearby យើងទៅ nearby ហើយបងប្អូនយក need help sharing បាទនេះជាវីដេអូមួយដែលនាំយើងទៅកាន់ YouTube ហើយយើងចុចលើ tray 3 yes we press on the 3 notes then share article បន្ទាប់មកយើងចុចលើ share article បាទបងប្អូននៅកន្លែងនេះមានផ្ញើ message នេះបងប្អូនមានច្រើនប៉ុន្តែយើងយក message តាមសារបាទហើយយើងយក new message បាទព័ត៌មានថ្មីឬហើយយើង del លេខអីមួយមកយើងចុចលើ keyboard វាដើម្បីឲ្យចេញលេខបាទកាលណាយើងអត់ចុចលើ keyboard វាចេញជាអក្សរតែយើងក៏អាចវាយទាំងនេះបានដែរតែវាពិបាកនេះថាយើងវាយ 1 1 2 ចេះក៏បានតែបើយើងប្រើ keyboard នេះយើងវាយ 1 1 2 វាងាយឥឡូវខ្ញុំបានវាយ 1 1 2 ទៅលើ keyboard ធំហើយអញ្ចឹងយើងយក next បាទយក next ហើយវាមានព័ត៌មានទាំងនេះយើងលុបព័ត៌មានទាំងនេះចោលបាទយើងចុចលើនេះហើយវាមានពាក្យថាខាត់យើងខាត់បាទខាត់ហើយយើងវាយលេខនេះបាទបងប្អូនវាយលេខនេះ www.youtube បាទ youtube.com បងប្អូនខាងនេះមានស្រាប់ហើយតែខ្ញុំគ្រាន់តែប្រាប់បងប្អូនដើម្បីឲ្យយើងអាចចូលទៅកាន់មួយផ្សេងទៀតបាទឥឡូវចូលទៅកាន់ youtube.com ហើយបើវាអត់ចេញបងប្អូនចុចពីបេណងរហូតដល់ចេញ logo បែបហ្នឹងបាទឥឡូវឃើញទេយើងអាចចូលទៅកាន់ YouTube ដោយមិនបាច់ប្រើ TalkBack បាទហើយដើម្បីទាំងអស់នេះសិតតែ YouTube យើងអាចមានឯកសារបានទេអញ្ចឹងយើងត្រូវចុចលើរូបក្បាលមនុស្សនេះមួយបន្ទាប់មកយើងចុចលើពាក្យថា setting បាទតោះមកយើងចុចលើពាក្យ about yes we press on about and then YouTube term of service បាទក្រោយមកយើងចុចលើពាក្យថា YouTube term of service បាទឥឡូវវាឃើញ term វាដល់ term វាយើងវាយកន្លែងនេះយើងវាយកន្លែងនេះហើយយើងអាចចូលទៅ website ណាដែលយើងចង់ដូចទៅ VN room ចេះយើងចូលមកកាន់ VN room អញ្ចឹងមកបាទវាជូនវាសាក់ដែរវាជូនយោបល់ជើងបាទឥឡូវយើងចូលទៅមើលក្នុង setting ហើយយើងមើលតើវាឈ្មោះអី about device បាទបងប្អូនជាទីមេត្រីវាឈ្មោះ Reno 8 T5G sorry that I give mistake name of the device now it is actually Oppo Reno 8 T5G បាទសូមទោសផងដែរកាលពីមុនខ្ញុំបានប្រាប់ឈ្មោះបងប្អូនតា Realme បាទនេះជា Reno ហើយយើងមើលOS version វាបងប្អូនយើងចូលមកកាន់ Android version នេះ Android version 13ឃើញទេអញ្ចឹងវា last test ចុងក្រោយបំផុតហើយឥឡូវនេះជាមេរៀនទី1ដែលរបៀបចូលទៅកាន់ YouTube ដោយគេបិទ TalkBack បាទអញ្ចឹងគ្រប់ device ទាំងអស់បងប្អូនសាកល្បងចូលទៅតាមនឹងប៉ុន្តែមិនគ្រប់ device ទាំងអស់អាចចូលបានទេហើយអានេះមិនមានស្ថិរភាពទេនៅពេលអនាគតGoogle នឹងបិទច្រកនេះមួយទៀត yes this is not stable that we can go through the mistake to the YouTube Google will close this function in the future បាទអញ្ចឹងវីដេអូនេះជាវគ្គទី1នៃការចូលទៅកាន់YouTube របស់ទូរស័ព្ទAndroid ណាដែលគេបិទអត់ឲ្យចូលតាម TalkBack ហើយបងប្អូនវិធីដោះFRP ឬយើងហៅ Google account ហ្នឹងចាំយើងចេញនៅវគ្គទី2 and this is the part 1 how to enter YouTube website that we cannot enter to the TalkBack that we cannot go through the TalkBack sorry
thank you very much for watching, and the part 2 how to bypass Google account we will release later. Thank you much for watching.